តទៅទៀតនេះសមអញ្ជើញលោកអ្នកបើកប្រេះគម្ពីយូហានជំពូក19ខ1ដល់ខ37ដែលបកស្រាយដោយលោកគ្រូគង្វិលគង្ំផនឆុនគម្ពីយូហានជំពូក19ពីខ1ដល់ខ37មុននឹងយើងសិក្សាគម្ពីយូហានជំពូក19សូមយើងពិចារណាអំពីភៀបអយុធធរដែលកើតមានឡើងនៅក្នុងប្រព័ន្ធទូឡាការរាជការរ ோம் នៅលើលោកយើងនេះប្រព័ន្ធទូឡាការរាជការរ ோம் ជាប្រព័ន្ធដែលគេទុកចិត្តថា មានភៀបយុទ្ធធរជាទីបំផុតនៅក្នុងក្រុកការិយាល័យរាជការរោមគេតម្កល់រូបព្រះមួយប្រភេទឈ្មោះព្រះច័ន្ទុរូបព្រះច័ន្ទុមានមុខពីរគឺមួយបែបតម្កល់ហើយមួយទៀតបែបមកក្រោយគេតម្កល់រូបព្រះនោះដើម្បីរំលឹកដល់ពួករាជការរោមទាំងអស់ថាដើម្បីដោះស្រាយរឿងអ្វីមួយត្រូវមើលរឿងនោះទាំងសងខាងដោយសារប្រព័ន្ធគ្រប់គ្រងតឡាការរបស់រាជការរោមមានភៀបយុទ្ធធរបានជារាជការរោម អាចគ្រប់គ្រងសកលលោកទាំងមូលបានរហូតដល់ជិត1000ឆ្នាំនៅទីណាដែលរាជការរោមគ្រប់គ្រងនៅទីនោះរាជការរោមសង់ផ្លូវថ្នល់យ៉ាងល្អរៀបចំសម្ដាប់ធ្នាប់សង្គមបានថ្លៃធ no ការពៀរក្តីរបស់ជនគ្រប់ប្រភេទដោយយុទ្ធធរព្រមទាំងមានភាពសម្បូររឹងរឿងនៅក្នុងនគរផងប៉ុន្តែជីវិតរបស់បកគលម្នាក់ម្នាក់ដែលរស់នៅក្រោមរាជការរោមវិញគឺគឺរស់នៅក្រោមអំណាចផ្ដាច់ការ ទាំងស្រុងតែម្ដងរាជការរ៉ូមគ្រប់គ្រងមនុស្សដោយកញាំដៃដៃរបស់ខ្លួនប្រព័ន្ធទឡាកាសាសរូមមិនមានសក្តីអធិស្ឫ័យទេពូលគឺគឺតែពីយុទ្ធធរមួយមុខប៉ុណ្ណោះទោះជាយ៉ាងនោះក៏ដោយប្រព័ន្ធទឡាការាជការរ៉ូមមានភៀបអយុត្តិធម៌ទៅវិញនៅពេលដែលយកព្រះយេស៊ូទៅកាត់ទោសដោយធ្វើគុត រឿងនេះមានសម្ដែងនៅក្នុងគម្ពីរយ៉ូហានចំពោះ19ឥឡូវសូមយើងសិក្សាគម្ពីរយ៉ូហានចំពោះ19បន្តទៅតំបងព្រះអអស់យើងនឹងសិក្សាអំពីសេចក្តីសុគតរបស់ព្រះយេស៊ូនៅភ្នំកាល់គូថាខ1ដល់ខ3គណៈនោះលោកពីឡាតនាំយកព្រះយេស៊ូទៅវាយនៅរមព័តពួកទាហានក៏ក្រងភួងបន្លាបំពាក់លើព្រះសេហើយយកអោវពណ៌ស្វាយមកបំពាក់ត្រង់ទាំងទូលថាសូមថ្វាយបង្គំស្ដេចសាស្ដ្យយូដា រួចគេដើះត្រង់ប្រព័ន្ធតឡាការរាជការរ៉ូមមានភៀបអយុធធរពីព្រោះបើគេរកឃើញព្រះយេស៊ូថាគ្មានទោសសោះដូចលោកពីឡាតបានអះអាងមែនលោកពីឡាតត្រូវដោះលែងព្រះយេស៊ូបើគេរកឃើញថាព្រះយេស៊ូមានកំហុសតាមការចោទប្រកាន់មែនសឹមគេយកត្រង់ទៅឆ្កាងចោទប៉ុន្តែរឿងនោះមិនដូច្នោះទេទោះបីលោកពីឡាតរកឃើញថាព្រះយេស៊ូគ្មានកំហុសអ្វីក៏ដោយលោកបានអនុញ្ញាតឲ្យទាហានទាំងកំលៀងត្រង់ ទង្វើនេះផ្ទុយពីពីភិបយុត្តិធម៌តាមប្រព័ន្ធតុលាការរាជការរ៉ូមលោកពីឡាតអនុញ្ញាតឲ្យគេដាច់កំព្លៀងព្រះយេស៊ូវទាំងខុសច្បាប់ពីព្រោះគេចង់ផ្គប់ចិត្តដល់ពួកសាសយូដារីឯពួកតិហ៊ានជាអ្នកឆក់ឱកាសវិញគេយកព្រះអង្គមកវាយដំធ្វើជាលបែងលែងសាច់ព្រមទាំងចំអកមុននឹងយកត្រង់ទៅធ្វើគុតដោយឆ្កាងខកគម្ពីរនេះលោកយ៉ូហានក៏ត្រាថារួចគេដាច់ត្រង់ ចំណុចនេះពួកតិហ៊ានរូមបានយកព្រៃស៊ូមុលេងជាល្បែងដូចជាធ្លាប់លេងជាមួយនឹងជនអក្រិតធម្មតាដែរហើយល្បែងដែលគេធ្លាប់លេងជាមួយអ្នកទោសគឺជាល្បែងដៃក្តៅដើម្បីលេងល្បែងដៃក្តៅគឺយកអ្នកទោសមកចងមុខជាមុនរួចហើយគេឲ្យតិហ៊ានដាល់មុខអ្នកទោសតលតែបែកឈាមលៀនភ្នែកដោយក្តាមបន្ទាប់មកទៀតគេបើកមុខអ្នកទោសរួចគេបញ្ឆោតដៃតិហ៊ានទាំងអស់ដាល់មុខអ្នកទោសរួចឲ្យអ្នកទោសនិយាយថាតើដៃអ្នកណាដែលបានដាល់ឯង ធម្មតាអ្នកទូមិនដែលទ ೀಯ ត្រូវទេបើគេទ ೀಯ ត្រូវគេថាមិនដៃគេដែរទាហានដាល់តបតាត់ធ្យស្រាច់តែនឹងចិត្តតាមតែគេនឹកឃើញខ្ញុំជឿថាក្នុងករណីដែលពួកទាហានដាល់បភៈព្រះយេស៊ូគេតបគេធ្យគេតាត់វាយតាមតែចិត្តរហូតដល់រូបកាយព្រះយេស៊ូត្រូវទន់ដោយសម្ល័យតែម្ដងមិនមានមនុស្សណាមើលស្គាល់ថាព្រះយេស៊ូទៀតទេបន្ទាប់ពីគេវាយធ្វើបាបត្រង់មុខ ប្រាំត្រូវទទួលរងទุกបែបនេះពីព្រះបុតកំពីអេសាយចំពុះ52ខ14សម្ដែងថាមានមនុស្សជាច្រើនប៉ុណាបានត្រូវឆ្លាំងកាំងដោយឃើញត្រង់ត្បិតពភៈត្រង់ត្រូវខូចទៅខុសជាងធម្មតាមនុស្សហើយរាងកាយត្រង់ក៏ខុសនិងរាងកាយរបស់មនុស្សជាតិទាំងពួងផងខ4ដល់ខ5 លោកពីឡាតក៏ចេញទៅមានប្រសាសន៍នឹងគេម្ដងទៀតថាមើលខ្ញុំនាំអ្នកនេះចេញមកឲ្យអ្នករ៉គ្នាដើម្បីឲ្យអ្នករ៉គ្នាដឹងថាខ្ញុំមិនឃើញជីវ្ដគាត់មានទោសយ៉ាងណាសោះដូច្នេះព្រះយេស៊ូវក៏យាងចេញទៅក្រៅទាំងពាក់ភួងបាលានិងអាវពណ៌ស្វាយនោះរួចលោកពីឡាតមានប្រសាសន៍ទៅគេថាមើចុះមនុស្សនេះហើយឥឡូវលោកពីឡាតនាំត្រង់ចេញទៅក្រៅម្ដងទៀត ខ្ញុំជឿថាបើលោកអ្នកបានឃើញព្រះយេស៊ូក្នុងពេលនោះចិត្តរបស់លោកអ្នកពិតជារលាយដោយជាអម្បលត្រូវទឹកជាមិនខានគេវាយធ្វើបាបព្រះយេស៊ូរហូតដល់ជាតិផុតដង្ហើមរាងកាយរបស់ព្រះអង្គមិនមែនមើលទៅស្អាតដូចជាពួកជាងកំនូដែលគូសពីរូបទ្រង់នោះទេលោកពីឡាត់នាំព្រះយេស៊ូចេញមកក្រៅរួចបន្លឺសំឡេងថាមើលខ្ញុំនាំអ្នកនេះចេញមកឲ្យអ្នករាល់គ្នាបើលោកអ្នកឃើញព្រះយេស៊ូដូចជាលោកពីឡាត់បានឃើញ លោកអ្នកមិនបានឃើញព្រះយេស៊ូវពិតប្រកបទេព្រះយេស៊ូវមិនមែនគ្រាន់តែជាមនុស្សដូចលោកពីឡាតឃើញតែប៉ុណ្ណោះព្រះអង្គគឺជាព្រះច្បុត្ត្រារបស់ព្រះព្រះយេស៊ូវគឺជាអង្គសង្គ្រោះរបស់មនុស្សលោកទាំងមូលលោកយូហានបានកត់ត្រាសេចក្តីទាំងនេះទុកមកដើម្បីឲ្យយើងជឿថាព្រះយេស៊ូវគឺជាព្រះគ្រីស្ទនិងជាព្រះច្បុត្ត្រានៃព្រះអ្នកណាដែលជឿដល់ពនាមផងអ្នកនោះមានជីវិតអស់កាលចិនិច្នៅជាមួយនឹងទ្រងខ6 កាលពួកសੰគ្រីតនិងពួកអាជ្ញាបានឃើញទ្រង់នោះក៏ស្រែកឡើងថាឆ្កាងវាឆ្កាងវាទៅលោកពីឡាតមានប្រសាសន៍ទៅគេថាត្រូវឲ្យអ្នករកគ្នាយកគាត់ទៅឆ្កាងវិញត្បិតខ្ញុំមិនឃើញជាមានទោសអ្វីទេនៅក្នុងពេលនេះលោកពីឡាតបានឲ្យគេយកទឹកមួយចានខ្លាំដើម្បីលាងសម្អាតដៃរបស់គាត់បញ្ជាក់ថាលោកគ្មានទោសទេមែនហើយ តើអាចលៀងសម្បត្តិដៃរបស់លោកបានប៉ុន្តែมันអាចលៀងគំហុសតាមបំណាមដែលមាននៅក្នុងចិត្តរបស់លោកបានទេបើតាមប្រពៃណីទំនៀមទម្លាប់របស់ក្រុមជំនុំពីចាស់បុរាណគេបាននិយាយតៗគ្នាមកថាលោកពីឡាត់ជាអ្នកសម្្រាច់បញ្ជូនព្រះយេស៊ូវតើឲ្យធ្វើគុតនៅលើជើឆ្កាងខ7ដល់ខ9ពួកសាសយូដាឆ្លើយថាយើងខ្ញុំមានក្រិតវិន័យហើយតាមក្រឹតវិន័យនោះវាត្រូវស្លាប់ពីព្រោះវាបានតាំងខ្លួនឡើងជាព្រះវិបុត្រានៃព្រះ កាលលោកពីឡាត់បានលឺពីអ្នកនោះក៏ភ័យរត់តែខាងឡើងលោកទៅឡប់ទៅក្នុងសាលាប្រជុំទូលសួរដព្រះយេស៊ូថាតើអ្នកមកពីណាតែព្រះយេស៊ូទ្រង់មិនឆ្លើយសោះលោកពីឡាត់មិនទាន់ស្កប់ចិត្តនៅឡើយទេបានជាលោកនាំព្រះយេស៊ូចូលទៅក្នុងទីលានកាត់ក្តីម្ដងទៀតដើម្បីសួរបញ្ជាក់ទ្រង់ខ10ដល់ខ11ដូច្នេះលោកពីឡាត់សួរទ្រង់ថាតើអ្នកមិនឆ្លើយទីឬអី អ្នកមិនដឹងទេឬថាខ្ញុំមានអំណាចនឹងឆ្កាងអ្នកឬលែងអ្នកក៏បានព្រះយេស៊ូវមានបន្ទូលថាបើមិនបានប្រទៀនមកពីឋានលើនោះលោកអដ្ឋមានអំណាចលើខ្ញុំសោះហើយនោះបានជាអ្នកដែលបញ្ជូនខ្ញុំមកលោកអ្នកនោះមានបាបធ្ងន់ជាងរវាងលោកពីឡាត់ហើយនឹងលោកអានដែលបញ្ជូនត្រង់តែណោះណាមានទោសធ្ងន់ជាងនៅក្នុង ការកាត់ទោសថ្ងៃចុងក្រោយបងអោះមនុស្សគ្រប់រូបត្រូវទទួលទោសជាកម្រិតជាកម្រិតតាមអំពើដែលបានប្រព្រឹត្តកាលខ្លួននៅនោះនៅថ្ងៃនោះលោកអាននិងប៉ាពួករបស់លោកដែលបញ្ជូនព្រះយេស៊ូទៅឲ្យលោកពីឡាតកាត់ទោសអាចមានទោសធ្ងន់ជាងលោកពីឡាតប៉ុន្តែទោសជាយ៉ាងនោះក៏ដោយលោកពីឡាតជាអ្នកដែលមានកំហុសដោយសារកាត់ទោសព្រះយេស៊ូយកទៅឲ្យគេធ្វើគុត់ដោយឆ្កាងខ12តាំងពីនោះមក លោកពីឡាតរកតំនងនឹងលែងត្រង់ដែរតែពួកសាសយូដាស្រែកកងឡើងថាបើលោកលែងអ្នកនេះទៅនោះលោកមិនមែនជាទីស្រឡាញ់នឹងសេសាទេព្រោះអ្នកណាដែលតាំងខ្លួនធ្វើជាស្ដេចនោះក្បត់នឹងសេសាហើយតែហេតុអ្វីបានជាលោកពីឡាតចង់រកតំនងដើម្បីដោះលែងព្រះយេស៊ូលោកពីឡាតរកតំនងដោះលែងព្រះយេស៊ូមិនមែនដោយសារលោកជឿលឺព្រះយេស៊ូទេតែលោកដឹងថាព្រះយេស៊ូគ្មាន ទោអអ្វីសោះពេលនេះព្រះយេស៊ូវស្ថិតនៅក្នុងគណ្ដាប់ដៃរបស់អ្នកនយោបាយគម្រិតទាបមួយរូបគឺលោកពីឡាត់ដែលទទួលនេតីធ្វើជាចៅក្រមសម្រាប់ក្ដីក្នុងនាមរាជការរ៉ូមដោយឃើញលោកពីឡាត់ចងបន្ទន់អេរិយ៉ាបတ်ដោះលែងព្រះយេស៊ូវពួកមេដឹកនាំសាសនាយូដាគំរាមលោកពីឡាត់ថាគេនឹងរីការដល់ថ្នាក់លើថាលោកពីឡាត់អនុញ្ញាតឲ្យមានការកបតជាតិកើតឡើង ល <pyatled> <Mechanics> ោកពីឡាត់មិនចង់ឲ្យពួកសាសយូដាចោតប្រកាន់លោកបែបនេះទេដូច្នេះហើយបានជាលោកពីឡាត់សោកចិត្តយកតំណែងនៅក្នុងរាជការមកបំភ្លៃស្ថានភាពយុទ្ធធរនៅក្នុងរឿងកាត់ក្តីនេះនៅក្នុងរយៈពេលរាប់ពាន់ឆ្នាំនៃប្រវត្តិសាស្ត្រមនុស្សជាតិបញ្ហាបំភ្លៃយុទ្ធធរជាបញ្ហាដែលមានជាប្រចាំនៅក្នុងសង្គមមនុស្សទោះក្នុងជួររដ្ឋាភិបាល ឬក្នុងជួរអ្នកដឹកនាំក្រុមជំនុំរបស់ព្រះជាម្ចាស់ក៏ដោយអ្នកដែលស្រេចក្លៀនអំណាចមិនដែលកិត្តិយុត្តិធរដោយកោតខ្លាចដល់ព្រះឬក្រែងរអែងដល់មនុស្សណាឡើយកថាខណ្ឌ13កាលលោកពីឡាតបានលឺពីពាក្យនោះក៏នាំព្រះយេស៊ូវចេញទៅកាន់លែងហៅថាទីក្រាលថ្មដែលភាសាហេប្រឺហៅថាកាបាថារួចលោកអង្គុយនៅទីនោះជំនុំជម្រះ តាមប្រព័ន្ធតុលាការរបស់សាសន៍រ៉ូមគឺតាំងតើបង្កើតវេទិកាកាត់ក្តីដែលអាចដឹកពីកន្លែងមួយទៅដល់កន្លែងមួយបានលោកពីឡាត់បានអោយគេយកវេទិកាកាត់ក្តីទៅដាក់នៅកន្លែងមួយហៅថាកាបាថានៅទីនោះលោកពីឡាត់ជំនុំជម្រះកាត់ទោសព្រះយេស៊ូកាបាថាសប្តាហ៍នេះមិនដឹងជានៅទីណាឲ្យបានច្បាស់លាស់ក្នុងទីក្រុងយេរូសាឡិមទេខ14ដល់ខ15 រីឯថ្ងៃនោះជាថ្ងៃរៀបចំបុណ្យរំលងប្រហេជាថ្ងៃត្រង់ហើយលោកក៏មានប្រសាសទៅពួកសាសយូដាថាមើលនេះស្ដេចនៃអ្នករអគ្នាតែគេស្រែកឡើងថាយកវៀជាញយកវៀជាញឲ្យឆ្កាងវាទៅលោកពីឡាត់សុគេថាតើឲខ្ញុំឆ្កាងស្ដេចនៃអ្នករអគ្នាឬអីពួកសង្គ្រាចឆ្លើយថាយើងខ្ញុំមានស្ដេចតែសេសាទេ ល <Sess> ោកអ្នកបងប្អូនហើយសូមលោកអ្នកគាត់ចំណាំឲ្យឃើញភៀបអូដងឧដំរបស់ព្រះអម្ចាស់យេស៊ូក្នុងពេលកាត់ទោសនេះតាមពិតទៅព្រះអង្គមិនត្រូវទោសឲ្យគេកាត់ទោសព្រះអង្គបែបនេះទេលោកពីឡាតគ្មានផ្លូវជ្រើសរើសតបិតសាស្តាយូដាបង្ខំឲ្យលោកជ្រើសរើសធ្វើបែបនេះអ្នកដឹកនាំសាសនាយូដាបង្ខំឲ្យលោកសម្រេចចិត្តថាតើត្រូវដោះលែងព្រះយេស៊ូដោយយល់ថាព្រះអង្គគ្មានទោស ឬមួយក៏ត្រូវឆ្កាងព្រះយេស៊ូដោយគេចោទថាទ្រង់ក្បត់ស្ដេចសេសាចំណែកអ្នកដឹកនាំសាហ៊ូដាគេបានសម្�េចចិត្តរួចហើយថាយើងខ្ញុំមានស្ដេចតែសេសាទេនៅក្នុងកាលអនាគតពួកមេដឹកនាំសាសនាយូដានឹងត្រូវធ្វើការសម្�េចចិត្តយ៉ាងធ្ងន់មួយទៀតនៅពេលនោះគេត្រូវសម្�េចចិត្តថាតើគេត្រូវទៅទួលប្រអមាចាស់យេស៊ូគ្រីស្ទឬក៏ទៅទួលអ្នកដែលតតឹងនឹងព្រះគ្រីស្ទ នៅក្នុងលោកនេះមនុស្សគ្រប់រូបត្រូវធ្វើការសម្អាតចិត្តរបស់ខ្លួនស្ដីអំពីអងព្រះយេស៊ូតើព្រះយេស៊ូជាព្រះអងសង្គ្រោះរបស់ខ្លួនគេផ្ទាល់ឬព្រះយេស៊ូជាសត្រូវរបស់គេព្រះអម្ចាស់បញ្ជាឲ្យស្្រាចហើយស្ដីអំពីអ្នកដែលបដិសេធព្រះអង្គព្រះអង្គមានបន្ទូលថាអ្នកណាដែលមិននៅខាងខ្ញុំអ្នកនោះទាស់នឹងខ្ញុំកំពីម៉ាថាយចំព ুক 12ខ30នៅក្នុងវិនេតិដែលលោកអ្នកសម្អាតចិត្តទាស់ជាមួយនឹងព្រះយេស៊ូ លោកពេលនោះហើយដែលលោកអ្នកសម្រាប់ចិត្តយកព្រះយេស៊ូធ្វើជាសត្រូវរបស់លោកអ្នកខ16ដូច្នេះលោកក៏បញ្ជូនត្រង់ទៅឲ្យគេឆ្កាងហើយគេនាំត្រង់យកទៅនៅក្នុងចំណោមគ្រិស្តបរិស័ទយើងតែងតេនីយអំពីសេចក្តីសុគត់នឹងការរស់ឡើងវិញរបស់ព្រះអម្ចាស់យេស៊ូជារឿយៗរហូតដល់អ្នកខ្លះសំតិជៀកផងការយកព្រះយេស៊ូទៅឆ្កាងគឺជាហេតុការណ៍មួយដែលប្រវត្តិសាស្ត្ររាប់ថា ជារឿងអាក្រក់ជាទីបំផុតប៉ុន្តែបើព្រះយេស៊ូវមិនបានត្រូវគេឆ្កាងទេយើងមិនបានរួចពីអំពើបាបឡើយដោយសារហេតុការណ៍នេះមានសារៈសំខាន់សម្រាប់ជីវិតមនុស្សគ្រប់រូបសូមយើងពិចារណាមើលពីទេសនាផ្សេងផ្សេងដូចខាងក្រោមនេះចំពោះប្នេតរបស់ព្រះជាម្ចាស់ជាឆ្កាងជាកន្លែងដែលព្រះអង្គស្រោចស្រង់ឋានៈរបស់មនុស្សជាតិឲ្យដូចដើមឡើងវិញការដែលព្រះយេស៊ូវសុគតនៅលើឈើឆ្កាងគឺជាប្រគុណ ដែលព្រះជាម្ចាស់ប្រទានមកដល់រូបលោកអ្នកហើយនឹងរូបខ្ញុំផ្ទាល់នៅលើឈើឆ្កាងព្រះយេស៊ូវសុគតដើម្បីបំពេញកិច្ចការកម្មទាំងឡាយដែលព្រះដ៏បរិសុទ្ធព្រះដ៏សច្ចិរិតត្រូវតែឲ្យមនុស្សមានបាបគ្រប់រូបត្រូវតទួលនៅលើឈើឆ្កាងបលាំងនៃព្រះបានបើកចំហឲ្យមនុស្សគ្រប់រូបអាចចូលទៅទទួលព្រគុណរបស់ព្រះយេស៊ូវដើម្បីកុំឲ្យមនុស្សមានបាបត្រូវតទួលទោះដែលខ្លួនសំនឹងទទួលនោះឡើយ ព្រះយេស៊ូគ្រិស្ទគុតជំនួសអំពើបាបរបស់យើងនៅលើឈើឆ្កាងហេតុការណ៍នោះជាការដែលព្រះជាម្ចាស់ប្រោមទទួលរាប់ថាមានភៀបយុទ្ធធរនៅចំពោះប្រណេតរបស់ព្រះយេស៊ូការសុគតនៅលើឈើឆ្កាងគឺជាការថ្វាយយ៉ញ្ញបូជាព្រះអង្គទ្រង់ជាអងសង្គ្រោះដូច្នេះហើយបានជាទ្រង់ត្រូវទៅយកអង្គទ្រង់ធ្វើជាដងវាយដុតជំនួសអំពើបាបដងវាយនេះគឺជាដងវាយមានក្លិនឈ្ងុយដល់ព្រះជាម្ចាស់ មិនតែប៉ុណ្ណោះក្នុងការសុគតនៅលើឈើឆ្កាងព្រះយេស៊ូវព្រមចោះចូលតាមបំណងប្រតិយរបស់ព្រះវរបិតាដែលត្រូវស្រោចស្រង់មនុស្សឲ្យផុតពីធនៈบาปរបស់ខ្លួនវិញសាវកប៉ុលបញ្ជាក់នៅក្នុងគម្ពីរភីលីបជំពូក2ខ8ថាព្រះយេស៊ូវព្រមចោះចូលជាមួយនឹងព្រះវរបិតារហូតដល់ទីមរណៈនៅលើឈើឆ្កាងចំពោះទេសនាលោកអ្នកឲ្យនឹងខ្ញុំដែលជាអ្នកជឿដល់ព្រះអម្ចាស់យេស៊ូវការសុគតរបស់ព្រះយេស៊ូវនៅលើឈើឆ្កាង គឺជាការสะกดជំនួសរូបយើងផ្ទាល់ព្រះយេស៊ូវជាព្រះដែលគ្មានบาปសោះប៉ុន្តែទ្រង់ប្រុំរងទុកជំនួសរូបខ្ញុំដែលមានบาปព្រះអង្គដែលជាព្រះគ្មានទោសសោះត្រូវទទួលទោសជំនួសមនុស្សមានទោសសាវកពេត្រុសបញ្ជាក់អំពីសេចក្តីនេះថាទ្រង់បានផ្ទុកអំពើបាបរបស់យើងរាល់គ្នានៅលើរូបអង្គទ្រង់ជាប់លើឈើឆ្កាងដើម្បីយើងបានរួចខ່າຍសេចក្តីសុចរិតដោយបានស្លាប់ខ່າຍអំពើបាបហើយ គឺដោយស្នាមជොមរបស់ទ្រងដែលអ្នករកគ្នាបានជាពីត្រុសខ្សែទី1ចំពូក2ខ24ចំពុះផ្នែករបស់សាតាំងគឺជាជ័យជំនះនិងបរាជ័យការសគុតរបស់ព្រះយេស៊ូវនៅលើឈើឆ្កាងរອບថាជាជ័យជំនះរបស់សាតាំងពីព្រោះសាតាំងអាចចឹកកែងជើងដល់ពូជរបស់ស្រ្តីដែលបានទាយតុកនៅក្នុងកម្ពីលោកបាទចំពូក3 បន្ទាយសេចក្តីសុគតរបស់ព្រះយេស៊ូវជាបរាជ័យរបស់សាតាំងពីព្រោះព្រះយេស៊ូវចាប់ផ្ដើមជន់ក្បាលសាតាំងជាប់ចាប់ពីពេលនេះវិញហើយកំពីហេព្រើរចែងថាដើម្បីឲ្យទ្រង់បានបំផ្លាញអានោះដែលមានអំណាចឬសេចក្តីស្លាប់គឺជាអរិយដោយទ្រង់សុគតហេព្រើរចម្ពោះ2ខ14នៅចំពោះភ្នែករបស់មនុស្សលោកធម្មតាសេចក្តីសុគតរបស់ព្រះអម្ចាស់យេស៊ូវនៅលើជើងឆ្កាងគ្រាន់តែជាហេតុការដែលអាក្រក់ស្ដាប់តែប៉ុណ្ណោះ គេឃើញព្រះយេស៊ូវក្រន្តិជាមនុស្សម្នាក់រស់នៅក្នុងភូមិណាសារ៉េតគេមើលឃើញថារឿងនោះក្រន្តិជារឿងអយុត្តិធម៌តែប៉ុណ្ណោះទេបន្ទាប់ពីលោកពីឡាតកាត់ទោសព្រះយេស៊ូវរួចហើយគេក៏នាំព្រះអង្គទៅធ្វើគុតដោយឆ្កាងនៅលើឈើឆ្កាងសេចក្តីនេះកើតឡើងដើម្បីសម្រេចតាមបົດទំនាយគឺបົດគម្ពីរដំណឹងអង្ការងចុពូ94ខ20ដល់ខ21បົດគម្ពីរនេះចែងថាតើបលាំងនៃសេចក្តីអក្រក់នឹងអាចមានសេចក្តីប្រកបនឹងទ្រង់បានដែរឬ គឺជាពួកអ្នកដែលបង្កើតការបន្ទូសរាយដោយអាងមេត្រាច្បាប់គេលើគាទោះនឹងជីវិតនៃមនុស្សសត្វច្រិតហើយក៏កាត់ទួសដល់ឈាមដែលឥតមានទួផងកោ17ដល់កោ18ព្រះយេស៊ូវទ្រង់យាងចេញទៅទាំងលីឈើឆ្កាងទៅដល់កន្លែងហៅថាភ្នំរលាក្បាលដែលភាសាហេប្រឺហៅថាកាល់គូថាគេក៏ឆ្កាងត្រង់នៅទីនោះព្រមទាំងពីរអ្នកទៀតជាមួយនឹងត្រង់ដែរម្នាក់មកខាងម្នាក់មកខាងហើយព្រះយេស៊ូវនៅជាគម្ដារ លោកយូហានមានបានកត់ត្រាសេចក្តីដែលផ្ដោលឲ្យយើងឃើញរូបភាពច្បាស់លាស់នៃការដែលគេឆ្កាងព្រះយេស៊ូវនោះទេលោកគ្រន់តើបានកត់ត្រាទីកន្លែងដែលត្រូវគេយកព្រះយេស៊ូវទៅឆ្កាងដោយមិនបានកត់ត្រាអ្វីជាលម្អិតទេកន្លែងដែលគេយកព្រះយេស៊ូវទៅឆ្កាងនោះគឺនៅលើភ្នំកាល់គូថាភ្នំកាល់គូថាមានរឿងដូចជាលលាក្បាលពោលគឺជាភ្នំដែលស្ថិតនៅខាងក្រៅកំផែងទីក្រុងអេរូសាឡឹម បច on on ្ចុប្បន្ននេះមានមាននរណាស្គាល់ពិតប្រកបថាភ្នំកាលគូថានៅត្រង់ណាឲ្យបានពិតប្រកបនោះទេមានអ្នកខ្លះគេហៅកន្លែងនោះថាជាភ្នំកាលវ៉ារីការសគុតរបស់ព្រះយេស៊ូនៅក្រៅទីក្រុងគឺជាការសម្ដែងបົດដំណាលដែលមានចែងនៅក្នុងកម្ពីលេវីវិណេចំពូក4ខ12ព្រះយេស៊ូបានរំលឹកដល់ពួកសិស្សអំពីដំណើដែលត្រូវត្រូវសគុតនៅលើជើងឆ្កាងពីព្រោះដំណើនេះមានចែងទុកនៅក្នុងព្រះកម្ពីសញ្ញាជះដែរ តង្វាយលោះบาបដែលព្រះយេស៊ូវយកអង្គទ្រង់ធ្វើតង្វាយសម្រាប់លោះบาបយើងទាំងអស់គ្នាគឺត្រូវធ្វើនៅខាងក្រៅទីក្រុងកូរិនថូសហេព្រើរជំពូក13ខ12បញ្ជាក់អំពីតាមដាននេះឲ្យរិតតែច្បាស់ទៀតថាដូចនេះព្រះយេស៊ូវទ្រង់ក៏បានរងវេទនានៅខាងក្រៅទ្វារក្រុងដែរដើម្បីញែកប្រជាជនឲ្យបរិសុទ្ធដោយសារព្រះលោហិតនៃទ្រង់កូរិនថូសហេព្រើរជំពូក13ខ12 ខរ29លោកពីឡាត់ធ្វើប្រកាសមួយបិទនៅលើជើងឆ្កាងមានសេចក្តីថានេះឈ្មោះយេស៊ូជាអ្នកស្រុកណាសារ៉េតស្ដេចនៃសាសន៍យូដាបើលោកអ្នកចង់យល់អំពីសេចក្តីប្រកាសដែលសរសេរនៅលើជើងឆ្កាងឲ្យបានច្បាស់លាស់សូមលោកអ្នកយកដំណឹងល្អទាំង៤មកផ្គុំគ្នាត្រង់ទស្សនយភាពមួយនេះទើបលោកអ្នកអាចយល់ច្បាស់លាស់បានប្រកបប៉ុន្តែទោះជាយ៉ាងនោះក៏ដោយខ្ញុំមិនបង្ខំដើម្បីយកដំណឹងល្អទាំង៤មកដាក់ឲ្យស៊ីគ្នាទេ ពីប្រូក្នុងដំណឹងល្អទាំង4មានរបៀបនីយាយខខគ្នាព្រមទាំងសសេរសម្រាប់អ្នកស្ដាប់អ្នកអានខខគ្នាផងខ20.22មានសាសយូដាជាច្រើនបានមើលประกาศនោះត្បិតកន្លែងដែលគេឆ្កាងព្រះយេស៊ូនោះនៅជាតិទីក្រុងហើយประกาศនោះគេបានសសេរជាភាសាហេប្រ៊ឺក្រិកនិងឡាទីន ដោយចេពួកសង្គ្រាចរបស់សាយូដាគេជំរាបដល់លោកពីឡាតាសូមលោកកុំសសេថានេះជាស្ដាច់សាយូដាឡើយសូមសសេតាមពាក្យវិនាយវិញថាខ្ញុំជាស្ដាច់នៃសាយូដាលោកពីឡាតឆ្លើយថារីអេសេក្ដីដែលខ្ញុំបានសសេនោះបានសសេស្រេចទៅហើយសេក្ដីប្រកាសស្ដីអពីការសកុតរបស់ព្រះយេស៊ូមានសសេជា៣ភាសាគឺភាសាហេប្រឺ ភាសាក្រិកនិងភាសាឡាទីនសេចក្តីប្រកាសដែលសរសេរជាភាសាអភិរិគឺសម្រាប់ពួកអ្នកកាន់សាសនារីឯសេចក្តីប្រកាសដែលសរសេរជាភាសាក្រិកគឺសម្រាប់អ្នកដែលធ្វើការខាងវត្តពធអរិយធម៌និងសិក្សាអប្រុមរីឯសេចក្តីប្រកាសដែលសរសេរជាភាសាឡាទីនគឺសម្រាប់ពួកអ្នករាជការនិងពួកអ្នកគ្រប់គ្រងនគរសេចក្តីប្រកាសនេះសរសេរជាច្រើនភាសាដើម្បីមនុស្សគ្រប់រូបដែលនយាយភាសាផ្សេងផ្សេងគ្នាអាចដឹងថាព្រះយេស៊ូវសុគតជំនួសអំពើបាបរបស់គេ ដូច្នេះដំណឹងល្អរបស់ព្រះយេស៊ូវត្រូវតែប្រកាសប្រាប់ឲ្យដល់មនុស្សនៅក្នុងលោកទាំងមូលពីព្រោះជាសេចក្តីសង្ឃឹមដល់មនុស្សលោកគ្រប់គ្រប់គ្នាខ23ដល់ខ24ហើយពួកតិហ៊ានកាលបានចាកងព្រះយេស៊ូវរួចហើយនោះគេយកប្រពោះត្រង់ចែកជា4ចំណែកឲ្យម្នាក់ៗបានមួយចំណែកក៏យកអៅវែងត្រង់ដែរតែអៅនោះបានបែងពីលើជាសម្ពុតតែមួយគ្មានធនេសោះដូច្នេះគេនិយាយគ្នាថាកុំឲ្យហាយអៅនេះឡើយចូលយើងចាប់ឆ្នោតវិញ ឲ្យបានដឹងជាអៅនេះនឹងទៅជារបស់រូបអ្នកណាដើម្បីឲ្យបានសម្រេចបុតគម្ពីដថាគេបានយកសម្លៀកបំពាក់ទูลបង្គំចែកគ្នាឲ្យអៅវែងរបស់ទូលបង្គំគឺយកដោចាប់ជាឆណោតពួកតិហានក៏ធ្វើដូច្នោះកាលបានឆ្កាងត្រង់រួចហើយនៅក្នុងព្រឹត្តិការដែលគេឆ្កាងព្រះយេស៊ូវមានដំណឹងល្អណាមួយដែលអាចពរនីពីសេចក្តីសុគតរបស់ព្រះអង្គឲ្យបានល្អណោះទេ ការសុគតរបស់ព្រះយេស៊ូវនៅលើឈើឆ្កាងគឺជាអាតគម្បាំងដែលព្រះជាម្ចាស់លះមិនឲ្យមនុស្សលោកដឹងច្បាស់ឡើយព្រះអង្គលះពីព្រោះទីមួយព្រះអង្គមិនចាំបាច់បំពេញបំណងចិត្តដែលយើងគ្រាន់តែចង់ដឹងនោះទេទីពីរប្រពៃណីដាននិងព្រះវិត្រាកំពុងបដូរឋានៈរបស់មនុស្សមានបាបពីមនុស្សដែលធ្លាក់ពីប្រគុណមកឲ្យមនុស្សដែលประกอบដោយប្រគុណវិញហេតុការនេះមនុស្សលោកមិនអាចយល់បានទេពីព្រោះមនុស្សលោកអាចទទួលសិកដីអត់ទោសបាបដោយជំនឿ ឯសិក day នេះទៀតសោតកើតមកពីព្រះយេស៊ូវសុគតនៅលើជឿឆ្កាងយើងអាចយល់បានដោយមានជំនឿជឿថាព្រះយេស៊ូវសុគតនៅលើជឿឆ្កាងជំនួសអំពើបាបរបស់យើងប្រពោះព្រះយេស៊ូវក្រន់តែជាអាវរបស់កសិករតែប៉ុណ្ណោះអាវនេះស្អាតណាស់មានស្រុកម្នាក់បានតបាញអាវនេះថ្វាយទ្រុងពួកទាហានមិនដឹងជីចែកអាវនោះយ៉ាងដោយមិនដេញបានជីគេធ្វើឆ្នោតដើម្បីចែកអាវទ្រុង ពលទាហានទាំងនោះចាប់ឆ្នោតដើម្បីយកអោវត្រង់ដោយមិនដឹងខ្លួនថាសេចក្តីនោះមានកត់ទុកនៅក្នុងបົດដំណាលីទេបົດគម្ពីរនេះមានទីនៅក្នុងគម្ពីរដំណឹងអង្ការងជំពូក22ខល18ថាគេយកសម្លៀកបំពាក់ទូបង្គុំចាយគ្នាហើយអោវវែងរបស់ទូបង្គុំគេក៏ធ្វើឆ្នោតចាប់យកខ25និងខ27អៃមេដាព្រះយេស៊ូប្អូនស្រីមេដាត្រង់ម៉ារីយ៉ាជាប្រពន្ធក្លោប៉ាសនិងម៉ារីយ៉ាជាអ្នកស្រុកម៉ាដាឡាគេឈរនៅជិតជ្រាកាងត្រង់ ព្រះយេស៊ូក៏ឃើញមាតាទ្រង់នឹងសិស្សម្នាក់ដែលទ្រង់ឆ្លាញ់កំពុងឈរនៅទីនោះរួចទ្រង់មានបន្ទូលទៅកាន់មាតាថាមាតាអើយនោះណោកូនរបស់មាតារួចទ្រង់មានបន្ទូលទៅសិស្សនោះថានោះណោម្ដាយអ្នកតាំងពីនោះមកសិស្សនោះក៏នាំយកគាត់ទៅនៅផ្ទះខ្លួនតាំងពីថ្ងៃដែលព្រះយេស៊ូប្រសូតជាមួយនាងម៉ារីគេឈ្មោះរបស់នាងម៉ារីមិនទាន់បានស្ដាឲ្យបានល្អឡើងវិញទេ ប <Sess> ៉ុន្តែបន្ទាប់ពីព្រះយេស៊ូរសគត់ឡើងវិញឈ្មោះនាងម៉ារីបានคลายមកជាស្រ្តីដែលគ្មានសៅមងរៀងរហូតមកនាងម៉ារីជាស្រ្តីដែលជួបដរាបព្រះអម្ចាស់យេស៊ូទើបបានរួចពីបាបដោយយើងទាំងអស់គ្នាដែលជាអ្នកជឿដល់ព្រះអង្ម្ចាស់យេស៊ូសុគត់ជំនួមនុស្សដែលមានបាបប៉ុន្តែព្រះអង្មិនបោះបង់ចោលនាងម៉ារីដែលជាម្ដាយរបស់ទ្រង់ទេបើតាមបទគម្ពីរកិច្ចការជំពូក14នាងម៉ារីក៏ចូលទៅអធិដ្ឋានជាមួយនឹងពួកសិស្សដតីទៀតដែរនៅក្នុងបន្ទប់ខាងលើ ក្រោយពីពេលនោះមកឈ្មោះនាងម៉ារីក៏ទៅបាត់ចេញពីទីសាធារណៈទៅបើតាមយើងដឹងនាងម៉ារីនោះជាមួយនឹងលោកយ៉ូហានហើយលោកយ៉ូហានថ្វាយតំរាសានាងរហូតដល់នាងទៅនៅជាមួយនឹងព្រះយេស៊ូវឯឋានសួគ៌ខ28ដល់ខ30ក្រោយនោះព្រះយេស៊ូវទ្រង់ជៀបថាការទាំងអស់បានសម្เร็จហើយតែដើម្បីឲ្យបានសម្เร็จតាមបອດគម្ពីរនោះទ្រង់មានបន្ទូលថាខ្ញុំស្រេចទឹកណាស់រីឯនៅទីនោះមានកឡដាក់ទឹកខ្មេះ ពេញគេក៏យកសរាយរមួតជក់លើទឹកខ្មេះជោករួចចងភ្ជាប់នឹងមេជហ៊ីសុបហុចទៅដល់ប្រអុសទ្រុងកាលព្រះយេស៊ូវបានទទួលទឹកខ្មេះរួចហើយក៏មានបន្ទូលថាការស្រាច់ហើយនោះទ្រុងឱនប្រសេប្រកុលវិញ្ញាណទ្រុងទៅលោកយ៉ូហានបញ្ជាក់យ៉ាងប្រយ័តប្រយែងថាសេចក្តីដែលកើតឡើងតាម ба ម៉ានេះសុទ្ធតែជាការសម្រេចតាមបទតនីទាំងអស់ នៅក្នុងព្រះគម្ពីរស៊ីញាចាមានបົດទំនាយស្ដីអំពីព្រះយេស៊ូវត្រូវសុគតដោយឈការខ្ញុំសូមជូនបົດគម្ពីរដូចខាងក្រោមនេះគឺទំនុកអង្កើងចម្ពោះ22លុកកាជំពូក22អេសាយជំពូក53និងレវិវីណៃជំពូក16នៅពេលដែលព្រះអម្ចាស់យេស៊ូវសុគតនៅលើឈើឆ្កាងមានបົດគម្ពីរ28កន្លែងដែលទៅសម្ដែងនៅក្នុងពេលនោះត្រង់មានបន្ទូលនៅលើឈើឆ្កាងថាការស្រាច់ហើយ ការស្រាច់ហើយមានន័យយ៉ាងដូចមេដិចការស្រាច់ហើយមានន័យថាសក្តិសិទ្ធិប្រុសនិងសក្តិសិទ្ធិសង្គ្រោះដល់មនុស្សលោកបានសម្្រាច់នៅថ្ងៃនេះហើយព្រះមានបន្ទូលការនេះថ្លៃប្រវោបៃដាទូបង្គំបានបង្ហាយការដែលទ្រង់ប្រគល់មកឲ្យធ្វើគម្ពីយូហានជំពូក17ខ4ខ31ដល់ខ37 ពួកសាហាយដាក៏សូមលោកពីឡាត់ឲ្យបានបំបាក់ជើងពួកជាប់ឆ្កាងហើយយកចែងទៅដើម្បីកុំឲ្យខ្មោចនៅជាប់លឺជើងឆ្កាងត្រូវថៃជប់សម្រៈពីព្រោះជាថ្ងៃរៀបចំហើយឯថ្ងៃជប់សម្រៈនោះគឺជាថ្ងៃបុនធំដូច្នេះពួកទាហានក៏មកបំបាក់ជើងអ្នកមួយរួចអ្នកមួយទៀតដែលជាប់ឆ្កាងជាមួយនឹងត្រង់តែកាលគេមកដល់ព្រះយេស៊ូគេឃើញថាត្រង់ សុគតផុតហើយបានជាគេមិនបំប្របបាតត្រង់ទេប៉ុន្តែទីហានម្នាក់យកលំពេងចាក់ត្រង់ជំហៀងត្រង់នោះក៏ចែងឈាមហើយនឹងទឹកមោកអ្នកដែលឃើញបានធ្វើបន្ទល់ហើយសេចក្តីបន្ទល់របស់អ្នកនោះក៏ពិតប្រកបអ្នកនោះដឹងថាខ្លួននយាយត្រូវដើម្បីឲ្យអ្នកររគ្នាបានជឿត្បិតការទាំងនោះបានកើតមកដើម្បីឲបត់គម្ពីសម្ដេចដែលថាគ្មានឆ្អឹងត្រង់ណាមួយត្រូវបាក់សោះក៏មានបត់មួយទៀតថាគេនឹងមើលព្រះអង្គដែលគេបានចាក់ ដ <hate> ែលបានកើតឡើងនៅខាងលើលោកយូហានបានកត់ត្រាទុកថាជាស្ដីសម្ដេចតាមបទដំណីបទដំណីមួយគឺសម្ដេចឡើង តាមកូពីតនូតអង្កាជំពូក34ខ20រៀបអបធម្មនីមួយទៀតត្រូវសំដេចឡើងតាមបົດកម្ពីសក្ការីជំពូក12ខ10លោកសក្ការីបញ្ញុលបន្ថែមថាព្រះអង្គដែលត្រូវគេចាក់នោះមិនក្រាន់តែគេធ្វើគាត់ប៉ុណ្ណោះទេគឺព្រះអង្គត្រូវយាងត្រឡប់មកវិញថែមទៀតផងនៅពេលដែលព្រះអង្គត្រងយាងត្រឡប់មកវិញព្រះអង្គនឹងឃើញពួកអ្នកដែលចាក់ត្រង់រួចអ្នកដែលចាក់ត្រង់តាមបាមានសត្យយុំដោយភ័យស្លុតនៅចំពោះព្រនិតព្រះអង្គនៅចំពោះព្រនិតព្រះអង្គ ឥឡូវយើងស្លេះការសិក្សាកម្ពីយូហាន determinations ចុះទម្រាំយើងជួបគ្នាលើកក្រោយសូមព្រះជាម្ចាស់ប្រទានពរដល់ថ ोम ម្ដងដល់លោកអ្នកបងប្អូនគ្រប់គ្រគ្រប់គ្នាតាមជាមួយនឹងព្រះពិតជាប្រទៀះនិងព្រះយេស៊ូជាមិនខាន